ពិធីចែកអំណោយជូនគ្រួសារក្រីក្រចំនួនមួយគ្រួសារនាថ្ងៃអាទិត្យ8កើតខែពិសាខឆ្នាំម្សាញ់សប្បុរស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី4ខែឧសភាឆ្នាំ2025ព្រះគ្រូមង្គលចូលទញ្ញាណភឹមញើព្រះចៅអធិការវត្តក្លាំងបេងបានចែកអំណោយជូនដល់គ្រួសារក្រីក្រមួយកន្លែងរស់នៅភូមិតាអុងឃុំល្វែងឫស្សីស្រុកជីក្រែងខេត្តសៀមរាបក្នុងឱកាសអបអរសាទរពិធីបើកបវេសនកាលឆ្នាំសិក្សាថ្មីនិងប្រគេនសម្ភារៈសិក្សាចំពោះសមសិស្សនៃសាលាពុទ្ធកបឋមសិក្សាវត្តក្លាំងបេងដោយមើលឃើញពីទុក្ខលំបាកនៃគ្រួសារមួយដែលរស់នៅភូមិតាអុងព្រះគ្រូមង្គលចូលទញ្ញាណភឹមញើបានចែកអំណោយជូនគ្រួសារដែលមានជីវភាពខ្វះខាតចំនួន1គ្រួសារដើម្បីជួយកាត់បន្ថយភាពខ្វះខាតបានមួយរយៈផងដែរការចែកអំណោយនោះក៏មានការចូលរួមជាប្រាក់មួយចំនួនពីលោកអាចារ្យគណៈកម្មការព្រមទាំងពុទ្ធបរិស័ទជិតឆ្ងាយបានធ្វើដំណើរមកដើម្បីចូលរួមអបអរសាទរពិធីបើកបវេសនកាលឆ្នាំសិក្សាថ្មីវត្តក្លាំងបេងឆ្លៀតក្នុងឱកាសនោះទៀតព្រះគ្រូចៅអធិការវត្តក៏បានអរព្រះគុណនិងចម្រើនពរដល់ព្រះសង្ឃនិងពុទ្ធបរិស័ទដែលបាននិមន្តនិងអញ្ជើញមកចូលរួមអបអរសាទរពិធីបើកបវេសនកាលឆ្នាំសិក្សាថ្មីកន្លងមកវត្តក្លាំងបេងក៏តែងតែធ្វើការចែកអំណោយជូនដល់ពុទ្ធបរិស័ទដែលមានជីវភាពខ្វះខាតខ្លាំងជាច្រើនលើកច្រើនកន្លែងណាស់មកហើយដឹកនាំដោយព្រះគ្រូមង្គលចូលទញ្ញាណភឹមញើព្រះចៅអធិការវត្តក្លាំងបេងដោយមិនគិតប្រកាន់ពណ៌សម្បូរជំនឿសាសនាឬនិន្នាការនយោបាយណាមួយឡើយសូមបញ្ជាក់ផងដែរថាអំណោយដែលបានយកមកចែកនេះគឺបានមកពីព្រះគ្រូចៅអធិការវត្តក្លាំងបេងដោយរួមមានគ្រឿងឧបភោគបរិភោគរួមមានអង្ករទឹកត្រីអំបិលស្ករសមុងភួយមីនិងប្រាក់ចំនួន100000រៀល